សម្ដេចជួនសានបញ្ជាក់ពីស្ថានភាពជំងឺភរិយារបស់សម្ដេចដែលបានដួលនៅក្នុងបន្ទប់នឹងបានផ្ដាំផ្ញើទៅក្រុមមនុស្សអាក្រក់បែបនេះ សម្ដេចហ៊ុនសែនបានបញ្ជាក់អំពីស្ថានភាពរបស់សម្ដេចកតេប្រិទ្ធបណ្ឌិតថាមានសុខភាពល្អប្រសើរតែមិនទាន់ចាក់ចិញ្ចែងពីមន្ទីរប៉ែនៅឡើយទេព្រោះត្រូវរងចាំការថតក្បាលជាលើកទី3ដើម្បីមើលសុខសាយដែលរងនឹងការប៉ះទង្គិចនោះនឹងផ្ដាំទៅក្រមមនុស្សអាក្រក់និងបិញ្ឈប់ការបំពល់ព័ត៌មានប៉ិនបើតាមសេក្រតារីជួរដំណឹងនៅក្នុង Telegram របស់សម្ដេចនៅព្រឹកថ្ងៃទី2ខែកុម្ភៈឆ្នាំ2024នេះ ថាតាមការបញ្ជាក់របស់ស្ម័ណដាជូបានឲ្យដឹងថាពីថ្ងៃចុងក្រោយនេះមានការផ្សាយនៅព័រមានដែលនិយាយពីភាររិច្ជាខ្ញុំមានជំងឺវាជារឿងពិតហើយក្រុមគ្រូសាខ្ញុំក៏គ្មានការលះបង់និងក៏គ្មានការចាំបាច់ផ្សព្វផ្សាយជាដំណឹងអ្វីដែរហើយការពី4ថ្ងៃមុនភាររិច្ជាខ្ញុំបានដួលក្នុងបន្ទប់សម្រាប់ធ្វើឲ្យបាក់ដល់ក្បាលដែលចាំបាច់ត្រូវយកទៅពិនិត្យព្យាបាលនៅមន្ទីរពេទ្យកាលម៉ែត បន្ទាប់ពីមានការពិនិត្យដោយយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យសុខភាពគាត់ល្អប្រសើរមិនទាន់បានចេញពីមន្ទីរពេទ្យនៅឡើយទេព្រោះរងចាំការថតក្បាលជាលើកទី3ដើម្បីមើលសរសៃដងរងក្នុងការបាត់តង្គិចនោះចំពោះការបង្កើនៅព័រមីនថាភារយាខ្ញុំកំពុងបញ្ជូនទៅព្យាបាលនៅបរទេសគឺជាឬមិនពិតតុលប្រះសង្គមសោមអរប្រគុណម្ចាស់លุงម៉ែបានបានយាងទៅសួរសុខទុក្ខ ភារយាទូលប្រំអង្គមដែលជាបត្រត្រៃធัวរបស់ព្រះអង្គដល់មន្ទីពេទ្យសូមអរគុណដល់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់បងប្អូនជួររំជិះដែលចូលរួមគំពោះពីសុខភាពភារយាជីខ្ញុំឆ្លៀតក្នុងឱកាសនេះក៏សូមជួនសាទៅពួកអាក្រក់សូមបញ្ឈប់ការបំពល់ព័រមានសូមយកចិត្តទុកដាក់ការពីសុខភាពខ្លួនឯងល្អជាងមកគិតពីក្រុមគ្រួសាររបស់យើង